តើអ្នកដឹងទេថារូបចម្លាក់ស្ពីងដ៏អាថ៌កំបាំងនៅអេស៊ីបអាចនឹងត្រូវកសាងឡើងមុនពេលមានប្រាសាទពីរ៉ាមីតទៅទៀតអាថ៌កំបាំងនៃស្នាមសឹកជាទូទៅយើងតែងគិតថារូបចម្លាក់ខ្លួនតោក្បាលមនុស្ស The Great Sphinx ត្រូវបានកសាងឡើងក្នុងសម័យកាលជាមួយគ្នានឹងប្រាសាទពីរ៉ាមីតពោលគឺប្រហែល4500ឆ្នាំមុនប៉ុន្តែមានភស្តុតាងមួយដែលធ្វើឲ្យអ្នកវិទ្យាសាស្ត្រនិងអ្នកបុរាណវិទ្យាជាច្រើនឈ្លោះប្រកែកគ្នារហូតមកដល់សព្វថ្ងៃ ស្នាមសឹកនៅលើទូខ្លួនរបស់ស្ពីងមិនមែនកាត់ឡើងដោយសារខ្យល់ព្យុះខ្សាច់នៃវាលខ្សាច់សាហារ៉ានោះទេផ្ទុយទៅវិញការសិក្សាភូមិសាស្ត្របានបង្ហាញថាវាគឺជាស្នាមសឹកដែលបន្សល់ទុកដោយទឹកចំនួនដ៏ធំនិងការធ្លាក់ភ្លៀងយ៉ាងខ្លាំងក្លាទៅវិញប្រវត្តិសាស្ត្រដែលត្រូវបានលាក់បាំងសំណួរដ៏ធំបំផុតនោះគឺតំបន់ហ្គីសាគឺជាវាលខ្សាច់ដ៏ស្ងួតហួតហែងរាប់ពាន់ឆ្នាំមកហើយតើមានភ្លៀងធ្លាក់ឬទឹកជំនន់មកពីណារហូតដល់អាចធ្វើឲ្យមកកំបោរដ៏រឹងមាំរបស់ស្ពីងសឹកដាច់ជារលករលកបែបនេះបានអ្នកស្រាវជ្រាវមួយចំនួនបានអះអាងថាព្រឹត្តិការណ៍អាកាសធាតុដែលមានភ្លៀងធ្លាក់ជួបជាំបែបនេះនៅតំបន់អេស៊ីបបានកើតឡើងចុងក្រោយបង្អស់គឺតាំងពីយុគសម័យទឹកកកពោលគឺប្រហែលជា9000ទៅ10000ឆ្នាំមុនគ្រិស្តសករាជប្រសិនបើទ្រឹស្ដីនេះជាការពិតវាមានន័យថាស្ពីងត្រូវបានកសាងឡើងដោយអរិយធម៌ដ៏ចំណាស់មួយដែលយើងមិនទាន់ស្គាល់ហើយវាមានអាយុកាលចាស់ជាងប្រាសាទពីរ៉ាមីតទ្វេដងការតតាំងរវាងវិទ្យាសាស្ត្រនិងប្រវត្តិសាស្ត្រ ទោះជាយ៉ាងណាក៏ដោយខាងវិទ្យាសាស្ត្រផ្លូវការនៅតែប្រកែកថាស្ពីងគឺជារូបតំណាងឲ្យព្រះចៅហ្វារ៉ាអុងខាប្រេពួកគេជឿថាស្នាមសឹកដោយសារទឹកនោះអាចបណ្ដាលមកពីការលេចធ្លាយទឹកក្រោមដីឬក៏ភ្លៀងអាស៊ីតក្នុងសម័យកាលក្រោយៗមកទៀតប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺផ្នែកក្បាលរបស់ស្ពីងមានទំហំខុសសមាមាត្រធៀបនឹងតួខ្លួននេះនាំឲ្យមានការសន្និដ្ឋានថាកាលពីដើមឡើយរូបចម្លាក់នេះអាចមានក្បាលជាសត្វតោទាំងស្រុងហើយត្រូវបានគេដាប់ច្នៃជារូបមនុស្សឡើងវិញនៅសម័យកាលក្រោយដែលនាំឲ្យទំហំក្បាលតូចជាងដងខ្លួនបែបនេះតើស្ពីងគឺជាអ្នកយាមទ្វារព្រះបរមរាជវាំងរបស់ព្រះចៅហ្វារ៉អុងខាប្រេឬក៏ជារូបសំណាកគោរពបូជាដ៏វិសេសវិសាលដែលបន្សល់ទុកតាំងពីអរិយធម៌បុរាណដែលបានបាត់បង់ទៅអាកំបាំងនៃស្នាមទឹកជំនន់លើខ្លួនតោនេះនៅតែជាចំណោទដ៏ធំរងចាំការបកស្រាយពិតប្រាកដចុះសម្រាប់បងប្អូនវិញយកឃើញយ៉ាងណាដែរតើរូបសំណាកស្ពីងពិតជាមានអាយុកាលចាស់ជាងប្រាសាទពីរ៉ាមីតមែនទេសូមបញ្ចេញមតិនៅខាងក្រោមហើយប្រសិនបើបងប្អូនចូលចិត្តនៅរឿងរ៉ាវអាកំបាំងនិងចំណេះដឹងប្លែកៗបែបនេះសូមកុំភ្លេចជួយចុច Follow និង Subscribe Channel YouTube របស់យើងខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងជួបគ្នានៅវីដេអូបន្ទាប់។